រូអាគមបានលើកដាវដ៏វែងឡើងប៉ុន្តែខ្មោចស្រីតេស៊ីននាពេលនេះបានលបមកនៅពីខាងក្រោយខ្នងពួកគេបាត់ទៅហើយ អ្វីត្បិតតែតេស៊ីនគ្មាន ក្បាលក៏ពិតមែនប៉ុន្តែនាងនៅតែអាចបែងចែកទីតាំងរបស់ពួកគេបាននេះប្រហែលជាអត្ថប្រយោជន៍តែមួយគត់នៃការធ្វើជាខ្មោចហើយមើលទៅ ការចូលសណ្ឋិតរបស់ខ្មោចគឺវាសាមញ្ញហើយសាហាវបែបហ្នឹងឯងតេស៊ីន បានគ្រប់គ្រងរាងកាយរបស់លោកយាយស៊ូឈីទាំងស្រុងចំណែកឯពួកគ្រូអាគមដែលធ្លាប់ធ្វើបាបនិងរំលោភនាងកាលពីឆ្នាំនោះលែងជាគូប្រកួតរបស់នាងទៀតហើយពួកគ្រូអាគមអាចវាយប្រហារបានតែលើវិញ្ញាណប៉ុណ្ណោះប៉ុន្តែពួកគេមិនអាច វាយប្រហារលើរាងកាយសាច់ឈាមពិតបានឡើយ គ្រូអាគម ត្រូវភ័យស្វាងស្វោរត់ ពីខ្លួនយ៉ាងត្រដាបត្រដួសប៉ុន្តែតើស៊ីនគ្រាន់តែដើរទៅយឺតយឺតដោយមិនខ្វល់ខ្វាយអ្វីទាំងអស់រួចក៏ទាញយកកាំបិតតាំងតោនោះឡើង កាប់មួយកំបិតហើយមួយកំបិតទៀតរហូតដល់កាប់សម្លាប់គ្រូអាគមនោះស្លាប់ក្នុងក្លឹបជា បន្ទាប់មកនាងបានដើរមកឈរនៅចំពីមុខរៀមច្បង របស់ស៊ូឈី រួចយកកាំបិត ខ្ញុំបង្ខំឲ្យគេដើរទៅក្បែរអណ្ដូង ព្រោះនៅបាតអណ្ដូងនោះនាងកប់លលាក្បាលរបស់នាងមានតែការយកក្បាលរបស់នាងត្រឡប់មកវិញប៉ុណ្ណោះទើបវិញ្ញាណក្ខន្ធរបស់នាងអាចទៅចាប់ជាថ្មីបាន ទើស៊ីនបានបញ្ជាឲ្យរៀមច្បងចុះទៅរករៀបចំក្បាលឲ្យនាងនាងថែមទាំងបញ្ជារាងកាយរបស់លោកយាយស៊ូឈី មកលើកជង្គង់ក្រាបសំពះដល់ក្បាលខមាទោសចំពោះមុខនាងភ្លាមៗនេះជាអ្វីដែលលោកយាយរបស់ស៊ីឈីជំពាក់នាងបើគុំតែលោកយាយជឿតាមសម្ដីភូតកុហករបស់ពួកគ្រូអាគមចង្រៃទាំងនោះកុំអីនាងក៏មិនគិតខ្លីទាំងនៅក្មេងខ្ចីបែបនេះដែរ ស៊ូឈី ដែលទើបតែដឹងខ្លួនឡើងវិញបានឃើញទិដ្ឋភាពបែបនេះក៏ប្រញាប់ស្ទុះទៅខាត់ខានភ្លាមភ្លាមប៉ុន្តែកម្លាំងរបស់នាងធ្វើម៉េចអាចទៅប្រៀបជាមួយតេស៊ីនកាទៅរៀនច្បងមើលទៅទើភ្នែកពេកក៏ដាច់ចិត្តជួយនិយាយលងលំតេស៊ីនឲ្យបញ្ឈប់គំនុំត្រឹមនឹងចុះពួកគ្រូមកអាគមដែលធ្វើបាបនាងក៏ត្រូវបាននាងសម្លាប់ចោលអស់ហើយដែរចំណែកឯលោកយាយទោះបីជាមានកំហុសឆ្គងមែន ប៉ុន្តែមិនដល់ថ្នាក់ត្រូវស្លាប់នោះដែរសម្ដីមួយឃ្លានេះហាក់ដូចជាបានដាស់សតិដល់ចិត្តគំនិតរបស់តេស៊ីនតេស៊ីន លែងបង្ខំឲ្យលោកយាយក្រាបសំពះបកក្បាលទៀតហើយនាងគ្រាន់តែនិយាយថា នាងចង់នៅកំដរជាមួយម្ដាយរបស់ស៊ូឈីដែលជាបងស្រីភ្លុះជារៀងរហូត 姐姐绑在一起。 បងប្អូនស្រីភ្លុះដែល ខ្លាយជាខ្មោចទាំងពីរនាក់ទីបំផុតបានជួបជុំគ្នាវិញហើយប៉ុន្តែពួកគេគ្មានថ្ងៃដឹងឡើយថាមេខ្លោងធំដែលធ្វើឲ្យពួកគេត្រូវស្លាប់យ៉ាងវេទនានិងអាណោចអាធ័មបែបនេះគឺមិនមែនជាលោកជីឬពួកគ្រូមន្តអាគមនោះឡើយប៉ុន្តែគឺជាមនុស្សម្នាក់ដែលពួកគេមិនដែលធ្លាប់ជួបមុខទាល់តែសោះ ពីមុនមកលោកយាយរបស់ស៊ូឈីត្រូវរងការចោទប្រកាន់ពីបទឃាតកម្មសម្រាប់គ្រូអាគមហើយត្រូវបានសមត្ថកិច្ចចាប់ខ្លួនដាក់គុកនៅពេលដែលស៊ូឈីនាំរៀមច្បងទៅសួរសុខទុក្ខនៅក្នុងពន្ធនាគារ លោកយាយបានទម្លាយប្រាប់ពួកគេនៅអាចកំបាំងដ៏ធំមួយដែលមិនធ្លាប់មាននរណាម្នាក់បានដឹងឡើយតាមពិតទៅកាលពីឆ្នាំនោះលោកតា បង្កើតរបស់ស៊ូឈីគឺត្រូវបានសម្លាប់ដោយខ្មោចស្រីម្នាក់សោះខ្មោចស្រីម្នាក់នោះគឺជាសង្សារចាស់របស់លោក តាបន្ទាប់ពីត្រូវលោកតាបោះបង់ចោលនាងក៏បានសម្រេចចិត្តលោតទឹកទន្លេសម្លាប់ខ្លួនឯងបន្ទាប់មកក៏បាន ខ្លាយជាខ្មោចតាមលំបន្លាចសងសឹកលោកតា នៅក្នុងរាត្រីនោះនាងបានធ្វើការលបួងលោកតាហើយដើរចេញទៅខាងក្រៅរួចក៏សម្លាប់លោកតាចោលតែម្ដង 危险！ បន្ទាប់ពីលោកតាត្រូវ ខ្មោចស្រីធ្វើបាបស្លាប់បាត់ទៅខ្មោចស្រីនោះនៅតែមិនព្រមដកដៃឡើយនាងស្អប់គុំគួនមនុស្សគ្រប់គ្នានៅក្នុងគ្រួសាររបស់លោកតាហេតុនេះហើយនាងបានធ្វើឲ្យលោកអ៊ំប្រុសរបស់ស៊ូឈីលុងទឹកស្លាប់ជាមុនបន្ទាប់មកក៏តាមលងបៀតបៀនតេស៊ីនតេស៊ីនគឺត្រូវបាននាងធ្វើបាបរហូតដល់ឈួតហើយបន្ទាប់ពីតេស៊ីនស្លាប់ទៅនាងសូម្បីតែម្ដាយរបស់ស៊ូឈី ក៏មិនព្រមលើកលែងឲ្យដែរពួកជ្រាំនៅក្បែរអណ្ដូងនោះគឺត្រូវបានខ្មោចស្រី ស្រីនោះជាអ្នកធ្វើទាំងអស់ហើយកាលពីមុនដែលស៊ូឈីស្ទើរតែត្រូវលុងទឹកស្លាប់នៅក្នុងអានហែលទឹកនោះក៏ជាស្នាដៃដ៏ពុះពុលរបស់ខ្មោចស្រីនោះដូចគ្នាដែរគោលដៅពិតប្រាកដរបស់ខ្មោចស្រីនោះគឺចង់សម្លាប់មនុស្សគ្រប់គ្នានៅក្នុងគ្រួសាររបស់ស៊ូឈីឲ្យស្លាប់ ទាល់តែអស់ទើបនាងអាចឈានជើងចូលមករស់នៅក្នុងផ្ទះរបស់ស៊ូឈីយ៉ាងពេញលេញកាលពីនៅរស់នាងមិនអាចមានវាសនាខ្លាយជាជំទាវនៅក្នុងផ្ទះមួយនេះឡើយដូច្នេះហើយទោះជាស្លាប់ទៅហើយក្តីក៏នាងត្រូវតែធ្វើជាលោកជំទាវគ្រប់គ្រងផ្ទះនេះឲ្យខាងតែបានដែរ។